សួស្តីបងប្អូនថ្ងៃនេះខ្ញុំធ្វើវីដេអូមួយជាមួយនឹងម៉ាស៊ីនបឺតខ្យល់ជាប្រភេទអឺក្លុបអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការប្រើប្រាស់ម៉ាស៊ីនបឺតខ្យល់ជំហានដំបូងបងប្អូនត្រូវដឹងថាបងប្អូនបឺតថង់ធំប៉ុណ្ណាសិនណាព្រោះអីប្រភេទក្លុបអញ្ចេះបើយើងប្រើថង់ធំធំអត់ចំណេញទេអត់ចំណេញដូចម៉ាស៊ីនតូចតូចទេព្រោះដោយសារក្លុបមានន័យថាវាមានបណ្ដោយវាមានទទឹងរបស់វាចេះណាអញ្ចឹងឧទាហរណ៍បងប្អូនប្រើប្រាស់ថង់ខ្នាត3គីឡូឃើញបងប្អូនដាក់តែមួយពេញទេអញ្ចឹងពេលដែលបងប្អូនប្រើថង់ខ្នាតធំអញ្ចឹងបងជាវម៉ាស៊ីនធំចេះយកទៅប្រើអត់ចំណេញទេប៉ុន្តែបើសិនជាបងប្រើប្រាស់ខ្នាតថង់យ៉ាងតូចតូចដែលដល់ពេលយើងដាក់ទៅយើងដាក់ទៅយើងរៀបបានច្រើនយើងរៀបបានច្រើនណាបងប្អូនយកនេះទៅចំណេញអញ្ចឹងសម្រាប់បងប្អូនដែលមានតម្រូវការប្រើប្រាស់ម៉ាស៊ីនបឺតខ្យល់ជំហានដំបូងបងប្អូនត្រូវដឹងថាបងប្អូនប្រើថង់ប៉ុណ្ណាសិនព្រោះអីកន្លងមកដោយសារមានបងប្អូនគាត់ឲ្យតែសួរតម្លៃម៉ាស៊ីនបឺតខ្យល់គឺគាត់ផ្ញើរូបមកប៉ុន្តែគាត់អត់ដឹងថាគាត់ប្រើប្រាស់ទៅលើថង់ប្រភេទប៉ុណ្ណាទេអញ្ចឹងម៉ាស៊ីនអស់នេះវាថ្លៃដល់ពេលយើងសួរតម្លៃទៅយកទៅប្រើអត់បានដោយសារវាថ្លៃប៉ុន្តែបើសិនជាគាត់ដឹងថាគាត់ប្រើថង់ប៉ុណ្ណាអីប៉ុណ្ណាខាងយើងខ្ញុំបានណែនាំថាអូគាត់គួរប្រើម៉ាស៊ីនអីឧទាហរណ៍ដល់បើគាត់ប្រើថង់តូចតូចចឹងទេប៉ុន្តែមួយថ្ងៃគាត់ចង់បឺត2 3000ថង់ OK យកម៉ាស៊ីននឹងបានព្រោះម៉ាស៊ីននេះចង់បានមុខអានេះមុខ4ទឹកបងប្អូនចង់បានមុខ5ទឹក6ទឹកក៏យើងមានដែរប៉ុន្តែគ្រាន់តម្លៃវាថ្លៃតាមនឹងចឹងណាហើយមួយទៀតម៉ាស៊ីននេះវាមានតតឹងចឹងអញ្ចឹងនៅពេលដែលថង់វាហួសពីក្លុបរបស់វានេះយើងប្រើអត់បានទេឧទាហរណ៍ថាយើងចង់ប្រើថង់រហូតដល់បណ្ដោយ45សង់ទីម៉ែត្រអញ្ចឹងវាហួសក្លុបបាត់ហើយអញ្ចឹងយើងទិញម៉ាស៊ីននេះទៅប្រើអត់កើតទេអញ្ចឹងបងប្អូនត្រូវប្រើម៉ាស៊ីនតូចៗវិញណាអញ្ចឹងសម្រាប់ការប្រើប្រាស់ម៉ាស៊ីននេះកន្លងមកខ្ញុំមានវីដេអូប្រើប្រាស់ហើយហើយប៉ុន្តែអ្វីដែលចង់បង្ហាញក្នុងវីដេអូនេះគឺថាបងប្អូនគួរយកម៉ាស៊ីនប៉ុណ្ណាទៅប្រើជាមួយនឹងតម្រូវការរបស់បងប្អូនជាក់ស្ដែងអញ្ចឹងបងប្អូនត្រូវកំណត់សិនថាថង់បងប្អូនប្រើកម្រិតប៉ុណ្ណាសិនណាអញ្ចឹងយើងកណនាធៀបជាមួយនឹងមាត់អ៊ុតនេះហើយនឹងទទឹងនេះពុយសរសើរនេះវាយើងហៅថាជាក្លុបមានន័យថាពេលដែលក្របទៅគឺថង់វាត្រូវតែនៅក្នុងក្លុបហ្នឹងតែហួសក្លុបហ្នឹងបឺតអត់បានទេអញ្ចឹងមានន័យថាយើងកណនាបដោយទទឹងវានេះអញ្ចឹងបើថង់នេះត្រឹមប៉ុណ្ណឹងយើងអាចដាក់កងគ្នាសងខាងបានអញ្ចឹងបើថង់ត្រឹមខ្នាត15បើយើងប្រើម៉ាស៊ីនមុខអ៊ុត40មានន័យថាយើងអ៊ុតបបានម្ដង4ថង់មួយខាង2តែបើថង់បងត្រឹម12ឬ13យើងយក40ចែក12 13មានន័យថាមួយចំហៀងយើងដាក់បាន3ថង់អញ្ចឹង2ខាងយើងដាក់បាន6ថង់បើបងប្អូនអ៊ុតអញ្ចឹងចំណេញណាប៉ុន្តែបើថាប្រើថង់30គុណ40ឬ25 35ហើយក៏ដាក់មកពេញម៉ាស៊ីនបាត់ហើយអញ្ចឹងយើងយកមកប្រើអត់ចំណេញទេណាអានេះខ្នាត25 35ដាក់មកពេញម៉ាស៊ីនបាត់ហើយអញ្ចឹងបើរបស់វារៀងទៀបទៀបយើងដាក់បាន2ឯងតែបើរបស់រៀងខ្ពស់ទៀតដាក់បានតែ1ឯងអញ្ចឹងអត់ចំណេញទេអញ្ចឹងសម្រាប់បងប្អូនដែលមានតម្រូវការទៅលើការប្រាំសោះម៉ាស៊ីនបឺតខ្យល់កុំសួរទៅលើរូបណាប្រាប់ពីតម្រូវការវិញថាបងប្អូនចង់អ៊ុតលើប្រភេទអីវ៉ាន់អីទំហំថង់ប៉ុណ្ណាមួយថ្ងៃត្រូវការអ៊ុតប៉ុន្មានថង់ខាងយើងខ្ញុំនឹងណែនាំថាបងគួរតែយកម៉ាស៊ីនបែបណាណាអញ្ចឹងបងប្អូនមានតម្រូវការសូមប្រាប់ពីអ្វីដែលបងប្អូនចង់បានមកខាងយើងខ្ញុំនឹងណែនាំម៉ាស៊ីនណាដែលត្រូវជាមួយបងប្អូនចង់បានណាអញ្ចឹងបងប្អូនមានតម្រូវការចាំតាក់ទងមក page ដើម្បីព័ត៌មានបន្ថែមបានសូមអរគុណ។